បាទសួស្តីដោយសារតែថ្ងៃនេះលោកគ្រូមានពេលទំនេរលោកគ្រូមកវិភាគងៅហេងមុខមេតបថៃមួយរូបណាឈ្មោះប៊ុនស៊ីនផាក់កាងណាជាមេតបភូមិភាគ2របស់ថៃហ្នឹងហើយដើម្បីឲ្យពុកម៉ែបងប្អូនកូនក្មួយយើងទុកជា case study ឬមួយក៏យើងអាចហៅថាជាករណីសិក្សាណាយើងអាចសង្កេតមើលថាតើការវិភាគងៅហេងមុខរបស់មនុស្សរហូតដល់ទាញសេចក្តីសន្និដ្ឋានអំពីវាសនារបស់មនុស្សនោះក៏ដូចជាអត្តចរិតលក្ខណៈបុគ្គលិកលក្ខណៈរបស់មនុស្សនោះតើយើងមើលពីចំណុចណាទៅចំណុចណាយើងបូករួមផ្សំចំណុចណាខ្លះដែលអាចទាញសេចក្តីសន្និដ្ឋានបានណាOK អញ្ចឹងតកតងជាមួយនឹងងៅហេងមុខនេះលោកគ្រូសូមចាប់ផ្ដើមពីកែវភ្នែកមកមុនពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាអាចសង្កេតឃើញណាហើយតែងតែឮសូរចិនសែនីមួយៗតែងតែនិយាយថាភ្នែក3ជ្រុងដូចម្ដេចដែលហៅថាភ្នែក3ជ្រុងលោកគ្រូនេះគឺជាគំរូឧទាហរណ៍ច្បាស់ណាច្បាស់ច្បាស់មួយភ្នែក3ជ្រុងគឺបានន័យថានៅពេលដែលយើងបើកភ្នែកទៅហ្នឹងគឺឃើញសនៅខាងក្រោមអញ្ចឹងបានន័យថាឃើញសនៅឆ្វេងនៅស្ដាំហើយនៅខាងក្រោមអាហ្នឹងគេហៅថាតម្រង់ភ្នែក3ជ្រុងនឹងឯងណាតម្រង់ភ្នែក3ជ្រុងនេះគេអាចហៅមួយយ៉ាងទៀតបានថាគឺជាតម្រង់ភ្នែកឃាតករអញ្ចឹងណានេះគឺជាតម្រង់ភ្នែកឃាតករពុកម៉ែបងប្អូនកូនក្មួយយើងចង់ផ្ទៀងផ្ទាត់អាច search នៅក្នុង Google បានកុំឲ្យទាំងលោកគ្រូលោកគ្រូវិភាគនេះអត់មានក្បួនខ្នាតលោកគ្រូចេះតែនិយាយតាមកំហឹងឬមួយក៏យ៉ាងម៉េចដែរមិនមែនទេណាគឺក្បួនងៅហេងនេះណាក្បួនងៅហេងបុរាណចិនគឺច្បាស់លាស់តកតងជាមួយនឹងតម្រង់ខ្សែភ្នែក3ជ្រុងនេះក៏បានដល់គឺជាមនុស្សមួយដែលគេហៅថាងាយនឹងស្លាប់ដោយគេហៅថាតៃហោងបាទនេះអញ្ចឹងណាមិនមែនស្លាប់ដោយធម្មជាតិអាហ្នឹងគឺជាទូទៅគឺអញ្ចឹងពាក្យថាងាយមួយម៉ាត់ហ្នឹងបានន័យថាវាផុយស្រួយវាផុយស្រួយថានឹងអាចកើតចាស់ឈឺស្លាប់ហ่ะតម្រង់ភ្នែក3ជ្រុងអញ្ចេះគឺបានន័យថាជាតម្រង់ភ្នែកមួយដែលជាភ្នែកដែលងាយនឹងស្លាប់ដោយតៃហោងឬមួយក៏ឃាតកម្មខ្លួនឯងធ្វើអត្តឃាតខ្លួនឯងអីជាដើមដោយសារតែគេហៅថាជាភ្នែកដែល emotional ជាភ្នែកមួយដែលគេហៅថាអឺគាត់មានគេហៅថាអារម្មណ៍ឆាបឆួលខ្លាំងណាដូចថាបើសិនណាជាគុំគួនអ្នកណាម្នាក់គឺគុំគួនសឹងតែមួយជីវិតតែម្ដងហើយបើសិនណាជាអ្នកណាគេធ្វើឲ្យប៉ះពាល់អារម្មណ៍អីមួយគឺថាសេវទុកគុំទុកអោបទុកនៅក្នុងចិត្តនឹងរហូតណាมันអាចมันអាចធ្វើចិត្តបានទេណាអញ្ចឹងមនុស្សតម្រង់ភ្នែក3ជ្រុងនេះគឺជាតម្រង់ភ្នែកគេហៅថាមិនល្អទេគឺជាតម្រង់ភ្នែកមួយជាតម្រង់ភ្នែកឃាតករឬមួយក៏ជាតម្រង់ភ្នែកដែលងាយនឹងស្លាប់ដោយតៃហោងណាងាយនឹងស្លាប់ដោយតៃហោងអញ្ចឹងលោកផ្ដាំថាបើសិនណាជាភ្នែករបៀបអញ្ចេះគឺធ្វើចិត្តឲ្យរឹងមាំធ្វើចិត្តឲ្យមុតមាំក៏ដូចជាគិតរឿងល្អល្អគិតរឿងមួយដែលវិជ្ជមានណាប៉ុន្តែបើសិនណាជាគិតរឿងតែចិញ្ចឹមចិត្តចង់បានទឹកដីគេលួចវប្បធម៌លួចសាសនាលួចទឹកដីគេហើយនៅតែមិនអស់ចិត្តទៀតនោះអញ្ចឹងបានន័យថានឹងជួបរឿងដែលឧបទ្វហេតុធ្វើឲ្យស្លាប់ដោយតៃហោងនឹងឯងណាស្លាប់ដោយត្រូវគ្រាប់អីជាដើមអានោះវាបានន័យតែអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹងយើងមើលតមកទៀតយើងមើលតាក់ទងជាមួយនឹងតម្រង់ចិញ្ចើមតម្រង់ចិញ្ចើមរបស់បុគ្គលម្នាក់នេះក៏ជាតម្រង់ចិញ្ចើមមួយគេហៅថាចិញ្ចើមស្ដើងចិញ្ចើមស្ដើងនេះបានន័យថាមនុស្សនេះគឺជាមនុស្សកំសាកមិនមែនជាមនុស្សមួយដែលដែលយើងឃើញថាជាមនុស្សមួយក្លាហានណាចង់ឧទាហរណ៍ថាចង់ប្រយុទ្ធចង់អីជាដើមមិនតែជាក់ស្ដែងនៅក្នុងចិត្តគឺជាមនុស្សមួយដែលកំសាកកំសាកខ្លាំងទៀតចើមរបៀបតម្រង់អត់មានចើមមនុស្សដែលអត់មានចើមពាក្យច្រើនគឺជាមនុស្សមួយដែលកំសាកណាដែលកំសាក OK យើងមើលចន្លោះអញ្ចើមវិញម្ដងចន្លោះអញ្ចើមយើងអាចសង្កេតឃើញថាបានមានស្នាមផុងចូលមួយគេហៅថាស្នាមមជុលមេឃាស្នាមមជុលមេឃាណានៅក្នុងក្បួនងៅហេងរបស់ចិនគឺអ្នកដែលមានស្នាមមួយឆ្នូតក្តីពីរឆ្នូតក្តីនៅចន្លោះចិញ្ចើមនេះគឺបានន័យថាជាស្នាមមជុលមេឃាមានរឿងដែលត្រូវគិតមានរឿងដែលត្រូវខ្វល់ខ្វាយជាប្រចាំអញ្ចឹងបានន័យថានៅក្នុងចិត្តនឹងគឺវាអត់ស្រឡះណាអញ្ចឹងឲ្យហេងមុខគឺយើងសង្កេតមើលយើងបូករួមបញ្ចូលគ្នាអញ្ចឹងណាពុកម៉ែបងប្អូនយើងមិនមែនបានន័យថាឃើញតែមុខមនុស្សហ្នឹងហើយយើងអាចវាយតម្លៃថាមនុស្សហ្នឹងមិនទេយើងបូកបញ្ចូលគ្នាណាខ្សែភ្នែក3ជ្រុងណាចិញ្ចើមស្ដើងណាហើយមានស្នាមមជុលមេឃានៅចំប្រឡោះចិញ្ចើមបានន័យថាគឺជាមនុស្សមួយដែលមានរឿងត្រូវខ្វល់ខ្វាយចិញ្ចឹមចិត្តគិតរឿងអ្វីមួយដែលគេហៅថាអោបទុកនៅក្នុងទ្រូង ទោះបីជារឿងនឹងរឿងតិចតួចប៉ុណ្ណាក៏នៅតែគិតជាប្រចាំណាគិតជាប្រចាំហើយឈានទៅដល់ការឆេវឆាវរហូតដល់អាចធ្លាក់ខ្លួនទៅជាឃាតករឬមួយក៏អាចរហូតដល់ទៅជាធ្វើអត្តឃាតលើខ្លួនឯងជាដើមវាទៅជាអញ្ចឹងណាវាទៅជាអញ្ចឹងគឺយើងបូកបញ្ចូលគ្នាអញ្ចឹងឯងអូខេយើងមើលបន្តមកទៀតតាក់ទងជាមួយនឹងច្រមុះណាច្រមុះដែលមានងៅហេងល្អគឺជាច្រមុះមួយដែលយើងមើលចំពីមុខមិនឃើញរុនច្បាស់មិនមែនបានន័យថាមិនឲ្យឃើញរុនតែម្ដងបើសិនណាជាមិនឲ្យឃើញរុនតែម្ដងគឺកាន់តែល្អបានន័យថាគឺជាមនុស្សមួយដែលទុកលុយសល់អញ្ចឹងណាអានេះតាក់ទងជាមួយនឹងទ្រព្យសម្បត្តិលុយកាក់អញ្ចឹងតម្រង់មនុស្សដែលមើលមកចំពីមុខឲ្យឃើញរុនច្រមុះកហ៊ូហ៊ូរបៀបអញ្ចេះគឺជាមនុស្សមួយដែលចាយធំណាចាយធំបានន័យថាបើសិនជាប៉ាវមិត្តភ័ក្តិអីចូលកន្លែងផឹកស៊ីអីជាដើមសឹងថាគឺឲ្យតែគេបញ្ចូលតិចតួចគឺចេញទាំងអស់តែម្ដងណាចេញទាំងអស់តែម្ដងគឺទុកលុយមិនសល់ណាខ្វះទ្រព្យសម្បត្តិនឹងឯងអូខេតាក់ទងជាមួយនឹងយើងអាចមើលតមកទៀតបានតាក់ទងជាមួយនឹងបជ្រុយនៅថ្ពាល់ពុកម៉ែបងប្អូនកូនក្មួយយើងអាចសង្កេតឃើញថាមានបជ្រុយមួយនៅលើថ្ពាល់បជ្រុយនេះគេហៅថាបជ្រុយរោងទឹកភ្នែកដែលខ្ញុំតែងតែនិយាយថាគឺជាបជ្រុយខកបំណងអញ្ចឹងនៅក្នុងមួយជីវិតនេះគឺមានរឿងខកបំណងមានរឿងដែលមិនអាចសម្រេចនឹងបំណងខ្លួនឯងបានអញ្ចឹងបជ្រុយចំណុចនេះបើសិនណាជាយើងមើលលើចំណុចអាយុវិញខ្ទង់អាយុខ្ទង់59ឆ្នាំចំណុចនេះណាចន្លោះអាយុ59ឆ្នាំទៅ60ឆ្នាំអីហ្នឹងគឺជាបជ្រុយមួយដែលអាចធ្វើឲ្យមនុស្សនេះគឺមានបញ្ហាធ្ងន់ធ្ងរណាជាបញ្ហាមួយអាចដល់ការគ្រោះធំណាហើយគឺជាបជ្រុយមួយដែលបាត់ការគ្រប់គ្រងបាត់ការគ្រប់គ្រងមួយម៉ាត់បានន័យថាសំបីតកូនចៅក៏លែងចង់ស្ដាប់បង្គាប់ដែរចំណុចនេះណាហ្នឹងហើយបញ្ជួយនៅលើថ្ពាល់ណាបញ្ជួយនៅលើថ្ពាល់អូខេអញ្ចឹងយើងមើលទៅយើងមើលតមកទៀតណាយើងមើលតមកទៀតតកតងជាមួយតម្រង់មាត់តម្រង់មាត់របស់បុគ្គលនេះគេហៅថាតម្រង់មាត់ទូកផ្កាប់តម្រង់មាត់ទូកផ្កាប់តម្រង់មាត់ទូកផ្កាប់នេះគឺជាតម្រង់មាត់មួយដែលរកសេចក្តីសុខមិនឃើញបានន័យថាមនុស្សនេះគឺបៀមទុកគឺជាមនុស្សដែលកើតទុកជាប្រចាំណាគឺជាមនុស្សដែលកើតទុកជាប្រចាំអញ្ចឹងយើងអាចផ្សំគ្នាបានហើយយើងអាចផ្សំគ្នាបានហើយភ្នែក3ជ្រុងណាភ្នែក3ជ្រុងប្រឡោះចិញ្ចើមមានណាមានមជុលមេឃាដែលឲ្យគិតជាប្រចាំថ្ពាល់មានបជ្រុយដែលឲ្យបុគ្គលនេះខកបំណងមិនអាចសម្រេចបំណងខ្លួនឯងបានណាហើយមាត់ទុកផ្កាប់ធ្វើឲ្យបុគ្គលនេះកើតទុកជាប្រចាំណាកើតទុកជាប្រចាំហើយយើងក៏លេចមើលក្នុងរូបនេះមួយវិញទៀតតាក់ទងជាមួយនឹងក្រោមត្របកភ្នែកក្រោមត្របកភ្នែកនេះគឺមានស្នាមដក់ណាស្នាមដក់ក៏ដូចជាស្នាមជ្រួញស្នាមដក់ដក់នេះទ្រង់ទ្រាយធំមនុស្សនេះក៏លៀនណាក្រលៀនរបស់គាត់នេះក៏មិនជាល្អប្រហែលដែរហើយកូនចៅបរិវារទាំងស្រីទាំងប្រុសទាំងកូនចៅបង្កើតមិនមែនជាកូនមួយដែលដើរកន្លងធေါ်ឯគឺធ្វើឲ្យបុគ្គលនេះរងទុក្ខក៏ដូចជាធ្វើឲ្យបុគ្គលនេះគិតបារម្ភកូនជាប្រចាំណាគិតបារម្ភកូនជាប្រចាំអញ្ចឹងសរុបមកមនុស្សនេះគឺគ្មានសេចក្តីសុខនៅក្នុងខ្លួនទេមានសេចក្តីសុខនៅក្នុងខ្លួនទេទោះបីជាខំញញឹមយ៉ាងណាក៏ជាការលាក់បាំងនៅភ្លើងអោបទុកនៅក្នុងទ្រូងជាប្រចាំផងដែរណាជាប្រចាំផងដែរអញ្ចឹងសូមដាស់តឿនឲ្យធ្វើបុណ្យធ្វើកុសលឲ្យបានច្រើនហើយធ្វើឲ្យចេញពីចិត្តផងណាធ្វើឲ្យចេញពីចិត្តផងពីព្រោះបុគ្គលនេះបើសិនណាជាខ្សោយបុណ្យថ្ងៃក្រោយណាជាតិបានន័យថានៅពេលដែលចុតិឬមួយតាឬមួយក៏នៅពេលដែលស្លាប់ទៅនេះបុគ្គលនេះគឺពិបាកនឹងចាប់ជាតិណាដោយសារតែភ្នែក3ជ្រុងនេះគឺអារម្មណ៍ក្តៅឆាបឆេះឆួលណាអញ្ចឹងធ្វើឲ្យរោគកោះរោគទីស្ងប់មិនឃើញទោះបីជាคล้ายទៅជាណាคล้ายទៅជាខ្មោចក៏ដោយហើយបុគ្គលនេះអាចនឹងទូលដីណាស្លាប់ទៅអាចនឹងទូលរែកពុនដីរែកពុនធរណីប្រម៉ែធរណីដោយសារតែទឹកដីខ្មែរគឺជាទឹកដីស័ក្តិសិទ្ធិហើយបុគ្គលនេះចិត្តចង់បានទាំងបំពេញគ្មានគេខ្មាស់ណាគ្មានគេខ្មាស់ជាចុងក្រោយលោកគ្រូសូមជូនពរឲ្យណាសំណក់កូនកាត់នេះឲ្យរកពន្លឺឲ្យរកផ្លូវភាពត្រឹមត្រូវឲ្យបានឃើញកុំឲ្យអកុសលណាកុំឲ្យអកុសលរុញច្រានទៅដល់ធ្លាក់ទៅអបាយភូមិធ្លាក់ទៅអបាយភូមិណាជូនពរបងប្អូនពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាឲ្យមានតែសេចក្តីសុខសេចក្តីចម្រើនយើងត្រូវតស៊ូយើងត្រូវសាមគ្គីភាពគ្នាទាំងអស់គ្នាពីព្រោះធម្មតាចង្កឹះមួយបាច់គេមិនអាចកាច់បាក់បានទេតែបើចង្កឹះតែមួយគឺគេអាចកាច់បាក់បាន អញ្ចឹងនេះគឺជាវេលាល្អបំផុតសម្រាប់សភាវៈល្អដើម្បីយើងសាមគ្គីភាពគ្នាណាជាធ្លុងមួយដើម្បីកម្ចាត់នៅសភាវៈអាក្រក់ទោះបីជាជាតិសាសន៍ណាក៏ដោយក៏វាមានបុគ្គលល្អបុគ្គលមិនល្អដែរអញ្ចឹងណាបុគ្គលល្អនិងបុគ្គលមិនល្អដែរយើងមិនរើសអើងពូជសាសន៍ទេប៉ុន្តែបើសិនណាជាបង្ហាញមកឲ្យឃើញថាជាចោរចិត្តជាចោរឈ្លានពានគឺយើងក៏អត់ទុកមុខឲ្យដែរអញ្ចឹងណាOK អញ្ចឹងជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាសូមអរគុណ។